សូមស្វាគមន៍ការតាំងបង្ហាញរថយន្ត Jeep ជាមួយនឹង Ram នៅ American Seal ពេញហួតបឹងស្នោជំរាបសួរបងប្អូនទាំងអស់គ្នាបាទនៅចិត្តខ្លួនខ្ញុំគឺជារថយន្ត Jeep ដែលកំពុងតាំងបង្ហាញបាទនៅក្នុង American Seal ពេញហួតបឹងស្នោតែម្ដងបាទបងប្អូនគ្រាន់តែមើលតែស្នាមប្រឡាក់ក៏ដឹងថារថយន្តនេះតេស្ត drive មិនធម្មតាដែរប្រកាសជាចូលតែផ្លូវពិបាកជាពិសេស off road នឹងតែម្ដងហើយរថយន្ត Jeep ក៏ដូចជា Ram ណារថយន្តទាំងពីរនេះគឺសិតតែជាកម្ពូលរថយន្តរបស់សហរដ្ឋអាមេរិកដែលផ្ដោតទៅលើ off road ផងនិងការធ្វើដំណើរនៅក្នុងក្រុងផងអញ្ចឹងសម្រាប់រថយន្ត Jeep ខ្ញុំជឿជាក់ហ្មងថាបើសិនជា off road ណាគឺ performance ល្អសម្រាប់ off road បាទបងប្អូនមើលមើលដោះដបូលចេញក៏បានបាទទ្វារចង់ដោះចេញក៏បានដែរគឺគេលក្ខធ្វើលក្ខណៈងាយងាយស្រួលស្រួលតែម្ដងហើយបើសិនជាយើងនិយាយអំពី Ram វិញគឺជារថយន្ត pick up មួយដ៏មានធំរបស់សហរដ្ឋអាមេរិកបាទមាន V6 រហូតដល់ V8 ហើយបើយើងនិយាយអំពី V8 វិញបងប្អូននឹកឃើញដល់ Ram TRX TRX គឺសំឡេងក៏ខ្លាំងកម្លាំងក៏ខ្លាំងមានក៏ធំបាទរុនងាំគឺថាបើជន់វិញគឺទុំកង់ហ្មងបងប្អូនទាំងអស់គ្នាអញ្ចឹងថ្ងៃនេះគឺមាន Ram 1500ដែរដើម្បីតាំងបង្ហាញអញ្ចឹងបើសិនជាបងប្អូនមកមានតម្រូវការក៏ដូចជាចង់មកទស្សនាផ្ទាល់ហ្មងគឺមក American Seal ពេញហូតមឹងស្នោបាននៅច្បារអំពៅហើយសំខាន់ណាគឺការចូលរួមមុនណាគឺ0%បាទ0ហ្មងបាទហើយបងរំលោះសុទ្ធទៀតហើយឥឡូវមានឮថា team ការងាររបស់ Jeep គាត់បានបញ្ជាក់ដែរថាឥឡូវមានតម្លៃថ្មីកាន់តែល្អជាងមុនទៀតអញ្ចឹងកុំភ្លេចអញ្ជើញមកទៅហួតបឹងស្នោទាំងអស់គ្នាbye bye.